សួស្តីបងប្អូនគ្នាបាទស្វាគមន៍ស្វាគមន៍ថ្មីមកកាន់ការលេងឡានរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំមករៀបរាប់ឡានយើងមានចំនួនច្រើនគ្រឿងទំលេងដីរួចថ្មីថ្មីបាទអូខេបាទនេះគឺជាឡានដឹកដីខ្នាតធំបងប្អូនទាំងអស់គ្នាបាទកង់សិតដីតែម្ដងបាទហើយនេះគឺជាឡានស្តែនបាទឡានស្តែនពណ៌សហើយនេះគឺជាអីគេឡានស្ទូចប្រូបាត់យកមកមិញនេះនេះជាឡានស្ទូចអូអានេះបុកគ្នាបាទបុកគ្នាថ្ងៃមុននេះឡានខ្ទេចមុខតែម្ដងបងប្អូនទាំងអស់គ្នាអូប្រឡាក់សិតដីទៀតបងប្អូនអើយកော့ហ្វ្រីបាទអូនេះអាចោកបាទប្រូបាត់ថាអាចោកអាចោកនេះអាចោកមែនរបស់គេបាទនេះអាចោកស្អីដែរមានកង់ផងហ្នឹងកង់ធនាបាត់ហើយហ្នឹងអូដៃវាបងប្អូនធ្មេញ5ពណ៌លឿងអានេះទុំតិញទេបាទបើកបើកបែកកង់សងខាងម្ដងបាទកង់វាធនាបាត់ហើយប្រូបាត់ពីណាលុចដោះកង់អាចោកធនាបាត់ហើយនេះអូតាឥឡូវយើងមកមើលអានេះមួយទៀតមកអេស្កាវ៉ាទ័រកង់ចង្វាក់បងប្អូនទាំងអស់គ្នាបាទនេះក៏កោសេរីដែរពិតជាអែមសែមខ្លាំងមែនតើបាទហើយនេះឡានដឹកដីបាទកង់សិតដីតែម្ដងពណ៌លឿងនេះពណ៌ខៀវអាចោកពណ៌ខៀវបងប្អូនទាំងអស់គ្នាពិតជាកោសេរីហើយនេះស្អីគេនេះខ្ញុំនៅជិតមន់នេះបងប្អូនអូនេះឡានដឹកដីហើយនឹងអាចោកខ្នាតតូចបងប្អូនទាំងអស់គ្នាតោះឥឡូវប្រូបាត់ទៅដាក់លមកមកនេះលមកយើងបាទតោះឥឡូវយកចោកយកមកដាក់មកមកដាក់លើលមោះដាក់មកប្របាត់អូខេតាឥឡូវរុញលមោះយកទៅរើសមកនោះឡាននេះច្រើនបងប្អូនណោះប្របាត់រើសជួយរើសគ្នាអូរើសយកមកទុកនេះគឺជាចូលពណ៌យ៉ាអានេះដឹកដីធ្ងន់បងប្អូនចង់ដកប្រឡោះអានេះដោយសារវាប្រឡាក់ដីហ៎តាឥឡូវយើងមើលទៀតមកអូខេបាទនេះគឺជាអាចោកពណ៌លឿងសុទ្ធតែម្ដងបងប្អូនទាំងអស់គ្នាកោសេរីខ្លាំងអូខេនេះគឺជា3អងអូប្រូវាយកមកនេះ3អងវែងបងប្អូនកង់5ជួរអានេះឡានដឹកព្រេងបងប្អូនទាំងអស់គ្នាបាទនេះអេស្កាវ៉ាទ័របងប្អូនសុទ្ធតែដីអានេះស្អីគេហ្នឹងអូអានេះឡានស្ទូចបងប្អូនទាំងអស់គ្នាបាទកោសេរីបងប្អូនទាំងអស់គ្នាអានេះឡានដឹកដីនេះឡានដឹកដីបងប្អូនទាំងអស់គ្នានេះសុទ្ធចម្លែកនេះសាច់ចម្លែកបងប្អូនក្នុងសាច់ចម្លែកមែនមនុស្សបងប្អូនសាច់ចម្លែកហ្នឹងឡយហ៎តោះឥឡូវយើងមកមើលឡានដឹកដីនេះមកទៀតបងប្អូននេះអស់មិនឡានដីឡានចោកកប់ស្រីខ្លាំងមែនតែនបាទអូខេអានេះឡានបាក់ក្បាលមិញទេមានឡានឯចម្លែកទេកប់ស្រីតែម្ដងបាទឥឡូវយើងមកមើលទៀតមកវាអស់នៅបាទអស់លីងហ្នឹងឥឡូវយើងយកតែលាងទឹកបងអស់គ្នាទៅឥឡូវរហូតកណេះជប់មកតែឥឡូវអូវេវីដេអូយើងគ្មានតែប៉ុណ្ណឹងទេអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបងប្អូនទាំងអស់គ្នា